1 2 3នេះមិនដឹងអត់ព្រិចភ្នែកទេឥឡូវយើងកុំថាអស់យើងឥឡូវយើងកុំថាណាមើលឲ្យបងប្អូនអ្នកគ្នាមើលមុន1 2 3វីដេអូមុនហ្នឹងបងប្អូនអ្នកគ្នាថាទុំទុំហើយទនី 100% តោះអញ្ចឹងហ្នឹងមកអត់មើលទាំងអស់គ្នាចង់ដឹងថាទុំមែនឬក៏អត់ព្រៃត្រៀមវាយវ៉ាន់សំប្រាក់ចុះប្រយុទ្ធចុះប្រយុទ្ធវាត្រូវតែឃ្លៀងហ៎ដល់ពេលអញ្ចឹងវាប្រេះនេះមកអាយុអីមិនក្រហមក្រហមហ៎ចូលទៅឃ្លៀងយើងមានសំប្រាក់អីណានេះសំខាន់ណាធំខ្លាំងមែនតើហ្មងណានេះឥឡូវសំសុភីក្តី1ផលិតផលលើកទី1មិនដែរសោះស្លាយបាហើយមានរំលងឹតមុខហ្មងលងឹតមុខនៅពេលថាដូចបាញ់ភ្លើងសតមុខហ្មងណាដល់ពេលលើកទី2ព្រោះឲ្យផ្កាឈូកចាឥឡូវលើកទី3ហើយលើកទី3នេះអត់ដឹងមិនម៉ែសង្ឃឹមថាល្អចាស់ព្រោះដោយសារអីរាប់ថ្ងៃដែរឃើញបងប្អូនអ្នកគ្នាខមមិនថា2ខែជាងអីចឹង60ថ្ងៃទៅ65ថ្ងៃបាទអញ្ចឹងអានេះគ្រប់ថ្ងៃហីហើយនេះបងប្អូនអ្នកគ្នាខមមិនថាតតងវាស្វិតមកឥឡូវនេះតងវាស្វិតហើយណាហើយសូម្បីតែគោះទៅក៏វាមានអារម្មណ៍ថាអូខេដែរបងប្អូនអ្នកគ្នាចង់និយាយថាពួកខ្ញុំបានលទ្ធផលអាលឹកធំចាដាំឃើញល្អបែបនេះក៏មានចំណាយល្អហើយមិនស្គាល់ដល់ថាបើកទៅល្អឬក៏មិនល្អដែរអត់ទេចង់និយាយថាវាធំល្អអូខេអូខេចង់ថាក៏មានចំណាយបងប្អូនជាច្រើនដែលបានចូលខមមិនប្រាប់តិចនិចថារបៀបដាំបែបម៉េចត្រូវមើលថែបែបម៉េចចាពីមួយវីដេអូទៅមួយវីដេអូបងប្អូនអ្នកគ្នាតែងតែខមមិនតែងតែចែករំលែកចាអរគុណបងប្អូនដែលគាត់មានបទពិសោធន៍ក៏ដូចជាបានខមមិនក៏ដូចជា like share នៅក្នុងវីដេអូអរគុណអ្នកគ្នាអញ្ចឹងឥឡូវចូលមកទស្សនាទីអ្នកគ្នាថាលទ្ធផលទី3ពួកយើងទៅពីអ្នកប្តីប្រពន្ធខកចិត្តដូចលោកមុនទៀតអត់ឬក៏ឥឡូវនេះលទ្ធផលទី3គឺធ្វើយើងមានសង្ឃឹមឡើងវិញសង្ឃឹមថាក្រហមហ្នឹងណាបងប្អូនអ្នកគ្នាធំមែនតើហ្មងបើថាអត់ក្រហមទៀតស្ដាយហ្មងមានស្ដាយធម្មតាណាស្ដាយខ្លាំងហ្មងព្រោះលោកមុនរៀងទូចប៉ុណ្្នេះហ៎ចាបាទឥឡូវធំណាធំប៉ុនបានធំជាងក្បាលដាក់សក្បាលជុំអើយបបាខ្ញុំមានរំថានេះដូចក្បាលទេណាຕ້ອງ3គីឡូ4គីឡូឯនេះមែនទេហ៎ឥឡូវកាត់ទៅណានេះកាត់តងចេះសិនធ្ងន់ណាតងចេះសិនណាអូយបងប្អូនណាធ្ងន់មែនតើនេះ4 5គីឡូហ្នឹងនេះធំមែនតើហ្មងអង្គប៉ុនបាល់អូយលេងគប់បាល់អូយធ្ងន់ណាធ្ងន់ធ្ងន់មែនតើហ្មងនេះបងប្អូនណាគ្នាជួយហួរផងថា1 2 3អុយលឹកនេះអត់ព្រិចភ្នែកទេណាបងប្អូនលឹកនេះមិនដឹងអត់ព្រិចភ្នែកទេឥឡូវយើងកុំទៅអាយយើងឥឡូវយើងកុំទៅណាមើលឲ្យបងប្អូនអ្នកគ្នាមើលមុនហើយយើងពុះចឹងហើយឲ្យបងប្អូនអ្នកគ្នាមើលមុនអូខេចឹងក៏បានដែរចឹងឲ្យបងប្អូនអ្នកគ្នាមើលមុន1 2 3បងប្អូនអ្នកគ្នាក៏ហោមអត់បងប្អូនអ្នកគ្នាក៏ហោមអត់ចាំជួយត្រាប់ផងអូវាធំពេកវាជ្រៅនេះបងប្អូនអ្នកគ្នាក៏ហោមអត់អុយភ័យអោភ័យអោដកវត្តឈឹងណាសំខាន់ណាស់ដាំបាយអង្គរងៀតហើយណាបងប្អូនអត់ក្ហមទៀតសែនមកទំហឹងហ្មងចាសង្ឃឹមថាក្ហមណាបងប្អូនក្ហមអត់បងប្អូន3 2 1 1អូក្ហមណាក្ហមបន្តែវាអត់សើខ្លាំងអានេះគាត់មកជាងកាឈុកក្ហមណាតែក្ហមអត់សើខ្លាំងណាបងប្អូនសង្ឃឹមថាវាក្ហមខ្លាំងណាក្ហមដូចគេច្រាញ់មែនតែវាអត់សើណាស់នេះអូយតែមិនណែតែមានរំហិងស្ដែតមែនប៉ាអានោះសំខាន់គឺរសជាតិទៅទួយយោអូខ្ញុំរំពឹងថាក្រហមណាបងប្អូនអ្នកគ្នាប៉ែមកប៉ែមមែនប៉ែមគួរសមប៉ែមបានមិនគ្រប់វាអត់អត់ខ្មៅវាអត់ចឹងវាអត់តុំល្អខ្លាំងណា
Mm-hmm.